ញ៉ាវីដេអូឆ្កែដេករោមឡានតិចគេ ពេលនេះវិស័យការងារសន្តិសុខកំពុងតែមានការធ្លាក់ចុះនិងមានសញ្ញាគួរឲ្យព្រួយបារម្ភជាខ្លាំងបន្ទាប់ពីមានគ្រួសារមួយបានរកឃើញរបស់កំហើយថ្មីដោយការជួលឆ្កែប្រមាណជា5ក្បាលដើម្បីយាមរថយន្តរបស់គាត់តែការចំណាយលើឆ្កែទាំងនេះគឺអស់ទៅជាងការជួលសន្តិសុខ អូអានោះដើរកញ្ចក់ជើងវាឆ្កូតឡានវិញហ្នឹងបាត់ហើយដាក់ឆ្កែចឹងមកឆ្កែខំផ្លាកលេខកប៉ិតអស់បើមិនយើងខំបោកកបាំងឡានអូអញទៅនិយាយហើយអូអង្គរៈការពារឡានចាប់ហើយមិនបានអាខ្នុយវាធ្វើចឹងបើយមានអ្វីហ្នឹង ស្អាតឆ្អេះមួយឈុតរួចប្រជាជនអល់របៀបចុយម្រាយអាចតាមផ្លូវដែរប៉ុន្តែក៏អាច ស្អីគេមិនបានទៅថតអូខ្មោចចូលវិញ្ញាណសន្ធិដ្ឋខ្លួននេះជួយស្អីគេហ្នឹងសំណាងវីដេអូនេះគឺនៅស្រុកគេបើនៅស្រុកខ្មែរវិញនំនេះបរោះវិញហ្នឹងដាក់សលេងខ្មោចដាក់សលេងស្អីគេឆ្កែលូវិញហ្នឹងលើមិនគួរឲ្យជឿបរោះម្នាក់ត្រូវបានខ្មោចសន្ធិដ្ឋចូលខ្លួនបើមិនជឿកុំប្រមាថ OK បងប្អូនបើឃើញវីដេអូនេះសូមមេត្តាកុំឲ្យខ្ញុំកោពុកមាត់ទៀត OK ឥឡូវមកមើលមុខពេលអត់ពុកមាត់អញបាក់ទួយកបាក់ហ្មងបានហើយ OK បងប្អូនបើឃើញវីដេអូ អញក៏មើលចៃមកមុខ នេះសូមមេត្តាកុំឲ្យខ្ញុំកោ អញក៏មើលមុខចៃមក បើក្តោធំហើយញ៉ាំបានទៀតអត់ពូបានក្មួយបានដោយសារពងក្តោប្រពែញ៉ាំទៅបើធ្វើឲ្យពងក្តោក្មួយឯងធំល្អណាស់អញ្ចឹងសម្រាប់ក្មួយក្មួយមានបញ្ហាខ្សោយពងក្តោ ស្អីគេមិនបានទៅស៊ីអាហ្នឹងទៅវាធ្វើបើអាហ្នឹងវិញវាមិនដែលមិនបានតែបើអាហ្នឹងវិញ ចុយម្ដាយនេះមើលហើយ OK វីដេអូស្អីគេហ្នឹង បើនៅចិត្ត100ចុយបើនៅឆ្ងាយ call សាប់ចុយ50000 call សាប់20000ស៊ីការ៉េម20រៀលប្រាប់តម្លៃហើយ អរគុណ Vladimir Putin មានពួកអាចត្រូវក្របណាត្រូវការអត់បើត្រូវការកុំភ្លេច add Telegram ក៏បាន Facebook ក៏បានដែរបើនៅ បើមានបងប្អូនដែលមានចំណាប់អារម្មណ៍ទេតាក់ទងទៅគាត់បានខាងតាក់ទងតាម Telegram OK ហាមតថ្លៃអត់មានតថ្លៃទេណាតែគេដាក់តម្លៃប៉ុណ្ណាគឺប៉ុណ្ណឹងអត់មានចោះទេអឺអញធ្វើមែនអញអើយហៀទឹកមាត់លើក្បាលអញអើយហៀទឹកមាត់ពីលើក្បាលតក់តក់អើយអញអើយ ពិតជាគួរឲ្យខ្លាចណាស់ ពិតជាគួរឲ្យខ្លាចណាស់ OK ចៃម៉េស៊ីធ្វើគេហ្នឹង អរគុណខេបានឃើញអាមួយនេះនៅបង ស្អីគេស្អីគេមិនមកទៅចឹងវិញបាទពិតជាគួរឲ្យខ្លាចណាស់មើលស្អីគេអានេះមួយហ្នឹងរូបគេគូរូបគំនូគេច្បាច់នៅរបស់ពីក្នុងរឿងផ្សេងផ្សេងទៀតមក អរគុណស្ដេចកីឡាករ Free Fire វីដេអូសំខាន់ OK វីដេអូសំខាន់ជាមានអីខ្លះក្នុងនេះតួអង្គក្នុង anime សិលរបស់ញុកវិញហ្នឹងសាយអឺស្អីគេអារ៉ាសាកានេះ Cyberpunk រូបនេះក្នុង Blade Runner Dunder Muffin ក្នុងស្អីណា Office ខ្ញុំដឹងទាំងអស់រូបនេះខ្ញុំនិយាយមែនដឹងទាំងអស់ចេញពីណាមកខ្ញុំដឹងអស់ អរគុណខានរ៉ូថា យើងមាន One Piece ឯណានេះ Spider-Man វគ្គ2 Invincible ឯណា Half-Life នេះ Zorro Jack Sparrow យើងមានចោលសមុទ្រសូម៉ាលី Davy Jones តួអង្គអាប៉ែនោះ Captain Nako ក្នុង Flapjack អឺ Hook អាប៉ែនៅក្នុង Hook តួអង្គចិត្តអាក្រក់ Peter Pan អីខ្លះញុកចូលពេញហ្នឹងនេះអ្នកវាយកីឡាករអ្នកមានឡើងប៉ុណ្ណានៃ Andre the Giant ណាមីក្នុង One Piece ណែទេលយដែរវីដេអូសំខាន់សរសេរអក្សរខ្មែរមែនសរសេរអក្សរខ្មែរបើសរសេរបានសេទៅហ្នឹងមិនដែរអ្នកខ្លះអត់ចេះសេអក្សរខ្មែរទេបាក់រងហ្នឹងមានមនុស្សអត់ចេះអក្សរច្រើនណាស់ហើយមិនបាច់និយាយឥឡូវមិនបាច់ទៅមើលណាឆ្ងាយទេមើលតែក្រុមតោះលេងមានអាអូនអត់ចេះអក្សរខ្មែរប៉ុណ្ណឹងអាអូនមួយណាដឹងឲ្យដឹងថាណាគេអត់ចេះអក្សរខ្មែរហ្មងឥឡូវមើលតែប៉ុណ្្នឹងដឹងនេះទៅមិនទៅសេមិនអាមួយណាមែនអាមួយណាចាំបាច់ទៅនិយាយអាមួយណាអាមួយហ្នឹងអាមួយណាអាមួយហ្នឹងអាមួយហ្នឹងមានអាណាក្រៅពីអាហ្នឹងអត់ចេះសរសេរអក្សរខ្មែរចប់ហ្មងនិយាយមែនណា ចាប់កដោបងហើយចាប់កដោគេចាប់បានមកកឆេចុយអមិនអមើលទៅកដោមួយនោះណឃើញក្តិតមកឆ្កៀតរត់ឆ្លេឆ្លាកើតជាក្តិតមានវាសនាទៅចាប់កដោទៅណាក៏មិនកដោមកដោតរត់ទៅលេងកដោមកឆ្វេងអុកលេងកដោចេញទឹកបាត់ទៅលេងទឹកកើតក៏រួចផុតភ័យជួយកដោមកល្អឯងស្រីឡើងបែកទឹកខ្យងចាប់កដោបងហើយចាប់កដោគេចាប់បានមកឆេចុយក៏មិនអស់ចាប់កដោបង អរគុណខាងលោកបានខ្ញុំចាកូនតា អូអញសំណាបើកវីដេអូក្នុង live អើអានោះវាពងនេះវាពងអាស្អីគេអូមេហ្គលអីគេនោះហើយវាទៅបើកចាំអាគេកំពុងតែធ្វើនេះអញមើលមែនអញអើយលីងណាចេញមិនមើលទេបាច់មើល live អានោះស្អីក៏មានដែរអើយវាអាចេញពងក្រកវត្តក្រវិញពងលេងហ្គេមហក់ងើបឈោកវត្តណាអើយបើនៅកម្ពុជាមិនទាន់មានទេចាំមើលក្រុមដោះលេងថ្ងៃណាមួយយើងអាចឃើញទស្សនភាពនឹងកើតឡើងជាមួយនឹងអាអូននោះបាទអូនអត់ស្រួលទេអូននោះយ៉ាត់មើលគង់មានថ្ងៃទេគង់មានថ្ងៃកវត្តអីមើលទេ ណាឬក៏អ្នកណាទេអូគេមិនឲ្យនិយមន័យបាសគេដាក់ថាអញ្ចឹងបាសគឺជាវត្ថុសម្រាប់ស្ដាប់សង្ឃឹមថាពួកយើងអត់មានណាដាក់អញ្ចឹងចុះណាហើយគេឲ្យនិយមន័យបាសហើយគេឲ្យរករូបមន្តបាសឲ្យបាន3គាត់អត់ទៅសេអត់ឆ្លើយរូបមន្តបាសទេគាត់ឆ្លើយថាបាសគឺជាវត្ថុសម្រាប់ស្ដាប់អញ្ចឹងគ្នាយើងមានអត់ឯងសង្ស័យតអីឡាចសវណ្ណរាជទេដាក់អាហ្នឹង អូណាគេទៅ edit រូបរដូទៅអញ្ចឹងឯងអត់យល់ទេអើយមិនបានទៅអញ្ចឹងវិញស្អីគេមិនបានទៅចេញរដូទៅ edit ណាទេវិញហ្នឹង ខ្ញុំហ្វេនពូដូគឺខ្ញុំហ្វេនតាំងពី2013រហូតដល់12នេះ2012 13នេះរហូតដល់2026គឺខ្ញុំហ្វេនជាង10ឆ្នាំហើយនេះបងប្អូនខ្ញុំចេះមើលបាល់ទាត់ជាង10ឆ្នាំហើយខ្ញុំមិននិយាយខកទេនេះបងប្អូនចុះនេះបងប្អូនចេះមើលបាល់ទាត់ប្រហែលឆ្នាំដែរ អូខេបើយើងមានប្រិយមិត្តពូដូនៅទីនេះស៊ីគេ Mano Gaming ណាមិនទៅចេញ Mano Gaming មើលមិនឃើញមុខដូច Mano Gaming គេអាចយល់ទេស៊ីគេសាកមើល Z Z Z ស្អីរឿងស្អីឯងមិនដឹងអានដែរអត់ស្គាល់ទៅរឿងស្អីគេទេបើយើងមានអ្វីហ្នឹង ភាសាជាតិយើងអ្នកប្រើវាមានអាណាលួចទៅប្រើបានណាស្តាន់ភាសារបស់យើងជាដាំចាំបាច់ដាក់តិកប៉ុនរងងាប់អីអបមាថា199ប្រទេសនៅក្នុងពិភពលោកចៃដន្យអីវាមាន58ប្រទេសយកភាសាខ្មែរនិងអក្សរខ្មែរទៅប្រើបើគេយកអក្សរខ្មែរនិងភាសាខ្មែរទៅប្រើមានន័យថាម៉េចស្តាន់មានន័យថាវាល្អចំពោះយើងវាល្បីល្បាញយើងវាមានឥទ្ធិពលបានជាគេយកអក្សរខ្មែរនិងភាសាខ្មែរទៅប្រើហើយចៅឯងចង់ដាក់បេតិកភណ្ឌកណ្ដួយអីចង់ហាមមិនឲ្យគេប្រើមានន័យថាចៅឯងយល់ខុសហើយបើសិនណាជាភាសាខ្មែរប្រទេស199នៅក្នុងពិភពលោក50ប្រទេសគេយកទៅប្រើយើងវាល្បីហ៎ចៅយល់នៅដូចប្រទេសបារាំងចឹងខំប្រឹងបញ្ចុកបញ្ស៊ីឲ្យជំនួយទៅប្រទេសនានាឲ្យចូលសមាជិកបណ្ដាប្រទេសនិយាយភាសាបារាំងមានន័យថាម៉េចពីព្រោះបើមានសមាជិកច្រើន និយាយភាសាបារាំងវាល្បីបារាំងណាកូនណាចៅ បាទលើនៅបងប្អូនកុំភ្លេចយកក្រដាសមកកត់ទុក OK Sir! Oh, sir. Okay. Okay. អូតែភ្ញាក់ទៅបាញ់ចេញខ្ចាយមកពេញហ្នឹងដែរអីមានជាគេណាកីឡាករគេហ្នឹងកីឡាករបាល់តនេះគេហ្នឹងក្លឹបគេហ្នឹង អរគុណ។